សួស្តីអ្នកទាំងអស់គ្នាពេលនេះខ្ញុំមានមេរៀនថ្មីមួយសម្រាប់អ្នកទាំងអស់គ្នាគឺផ្លែឈើផ្កាកែវផ្កាហើយនិងស្លឹកឈើទម្រង់ទាំងអស់នេះគឺខ្ញុំបានចាប់ទម្រង់វាគឺជាប្រអប់ប្រអប់រួចស្រេចហើយត្រង់ដែលវានៅកន្លែងណាកន្លែងណាអញ្ចឹងគឺយើងចាប់ទម្រង់វាហើយស្រេចបន្ទាប់មកគឺយើងឲ្យទម្រង់លើស្លឹកឈើស្លឹកឈើយើងចាប់ទម្រង់ស្លឹកឈើមុនសិនមកពេលដែលយើងចាប់ទម្រង់ស្លឹកឈើហើយយើងឲ្យភាពកន្លែងបត់បែងនៃស្លឹកឈើហ្នឹងពេលដែលយើងបន្តមើលនឹងស្លឹកឈើហ្នឹងទៅគឺមានកន្លែងបត់ឬមួយផតនៃស្លឹកឈើនៅផ្នែកខាងចុងផាន់វាយើងឲ្យទាំងសងខាងទាំងអស់សិនមកយើងបន្តឲ្យយើងឲ្យទាំងសងខាងទាំងត្រនុងនិងសរសៃស្លឹកឈើទាំងអស់ហ្នឹងបន្ទាប់ពីដែលយើងចាប់ស្លឹកឈើហើយគឺយើងចាប់ទម្រង់កែវម្ដងកែវគឺយើងឲ្យបាតកែវពាក់កណ្ដាលកែវហើយនឹងផ្នែកខាងលើនៃកែវមុនដំបូងគឺយើងចាប់ទម្រង់បាតកែវមុនយើងចាប់ទម្រង់បាតកែវហើយបានយើងឲ្យដងកែវកន្លែងដែលយើងកាន់កែវហ្នឹងបន្តមកយើងចាប់ទម្រង់វាហើយយើងចាប់ផ្ដើមរោផ្នែកកោងនៃកែវទៅឡើងទៅខាងលើទំហំនៃកែវយើងហ្នឹងបន្តមកចាប់មាត់កែវគឺវារៀងកោងពេលដែលយើងចាប់ទម្រង់មាត់កែវហើយយើងឲ្យខ្សែទឹកខ្សែទឹកពាក់កណ្ដាលកែវយើងឲ្យខ្សែទឹកនៃពាក់កណ្ដាលកែវសិនមកបន្ទាប់ពីដែលយើងឲ្យខ្សែទឹកនៅពាក់កណ្ដាលកែវហើយគឺយើងចាប់ផ្ដើមចាប់ទម្រង់នៃផ្កាគឺយើងខ្វែងវា4ជ្រុងហើយពុះកណ្ដាលយើងត្រូវចាប់ស្ទប់នីមួយៗស្ទប់ផ្កានីមួយៗគឺតាមប្រភេទដែលយើងមានហ្នឹងប្រភេទដែលយើងបែងកលាអញ្ចឹងមកយើងងាយស្រួលចាប់ស្ទប់ផ្កាទាំងប្រមាណស្លឹកហ្នឹងគឺយើងចាប់ស្លឹកដែលក្នុងដែលមាននៅក្នុងរូបភាពទាំងអស់ហ្នឹងសិនមកយើងចាប់តាមតម្រងហ្នឹងទាំងអស់ហើយឥឡូវបានផ្កាយើងបានហើយអស់ហើយពេលបន្ទាប់មកគឺយើងចាប់ផ្លែអាលឹកម្ដងគឺផ្លែអាលឹកគឺយើងបែងចែកក្លាវាដូចគ្នាគឺយើងចាប់តម្រងដូចគ្នាគឺយើងឲ្យតម្រងផ្លែអាលឹកហ្នឹងតាមដែលយើងចាប់ក្នុងប្រអប់ធុងហ្នឹងបន្ទាប់មកគឺផ្លែអាលឹកផាន់យើងគឺរត់រាល់ហើយបន្ទាប់មកគឺយើងចាប់ប្រាំផាត់ស្រមោម្ដងយើងផាត់ស្រមោលើស្លឹកឈើមុនគេយើងចាប់បានផាត់កន្លែងលឹកឈើហ្នឹងមើលទៅលឹកឈើហ្នឹងទៅពេលយើងបណិតមើលទៅដូចទឹកលលោអញ្ចឹងគឺមានឡើងចុះឡើងចុះគឺយើងផាត់ពីអង្កត់ដេញមកស្រាលផ្នែកខាងចុងនៃលឹកឈើខាងលើហ្នឹងយើងផាត់ពីធ្ងន់ដេញមកស្រាលតែយើងត្រូវដេកឲ្យស្អាតនៃលឹកឈើហ្នឹងកន្លែងដែលប៉ោងគឺយើងជន់ទុកវាហើយកន្លែងដែលផត់យើងសកត់វាយើងត្រូវស្មានដៃយើងពេលដែលយើងផាត់ហ្នឹងយើងកុំសកត់ខ្លាំងពេកអញ្ចឹងសកត់កន្លែងណាដែលវាអង្កត់បានហើយអញ្ចឹងធ្វើរបៀបហ្នឹងគ្រប់កន្លែងដែលដូចទឹកកលោកគឺកន្លែងដែលផត់កន្លែងដែលប៉ោងគឺយើងបិសីតិចតិចបានហើយដើម្បីឲ្យវាឃើញប៉ោងហើយកន្លែងដែលផត់គឺយើងសកត់រៀងខ្លាំងបន្តិចដើម្បីឲ្យមើលឃើញរៀបដូចទឹកកលោកផ្នែកនៃកន្លែងអសងយើងគឺផ្នែកវាឲ្យស្អាតដើម្បីដាក់ស្មៅវាយើងផាន់ស្មៅវាដើម្បីឲ្យលិចជាទឹកកលោកនៃផ្លឹកឈើនឹងចេញមកហើយផ្នែកនៅខាងលើផ្លឹកឈើហ្នឹងគឺយើងផាត់ដូចគ្នាផាត់ដូចកន្លែងស្ទប់ដែលយើងផាត់មុនដំបូងអញ្ចឹងទឹកកលោកអញ្ចឹងតែនៅផ្នែកខាងចុងនៃចិត្តពលឺស្មារតីផ្លាក់អសងគឺយើងដេញមកស្រាស្រាមកណៃកុំឲ្យដេញមកទាំងអស់បើយើងដេញទាំងអស់ធ្វើឲ្យបាត់តម្រងនៃទឹកកលោកលឹកឈើហ្នឹងយើងទៅឆ្កឹះតិចតិចហ្នឹងមកពីកន្លែងតំណងលឹកឈើហ្នឹងរហូតដល់ផ្នែកខាងលើហ្នឹងបន្តមកទៀតយើងចូលដល់កែវម្ដងផ្នែកបាតខាងកែវយើងផ្ដាច់អសងវាស្អាតគឺផ្ដាច់ដើម្បីធ្វើសមននៅលើលឹកឈើហ្នឹងតែម្ដងយើងផ្ដាច់វាពិសីវាស្អាតបន្ទាប់មកទៀតយើងឲ្យផ្នែកបាតកែវហ្នឹងគឺយើងផ្ដាច់អសងវាម្ដងទៀតហើយយើងទុកចន្លោះនៃពន្លឺនៃកែវហ្នឹងកន្លែងដែលភ្លឺយើងពិសីកន្លែងដែល
ពីកន្លែងភ្លឺតែបាតកែវដែលចុងកែវហ្នឹងយើងស៊ីឡើងលើស៊ីឡើងលើនៃកែវហ្នឹងយើងស៊ីវាពីអាងាត់កន្លែងដែលភ្លឺកន្លែងដែលភ្លឺយើងទុកពលឺឲ្យវាហ្នឹងយើងដេញមកស្រាហើយកន្លែងខ្លែងខ្លះវាមានអាងាត់ចូលតិចតួចគឺយើងស៊ីតាមរូបភាពដែលយើងមើលឃើញហ្នឹងយើងស៊ីវាពីអាងាត់ដេញមកស្រាដូចគ្នាស៊ីវាតិចតិចដើម្បីឲ្យវាមើលទៅមានពលឺឆ្លោះចូលក្នុងហ្នឹងរួចហើយផ្នែកដងកែម្ដងដងកែដូចគ្នាហើយយើងកាន់ហ្នឹងគឺមានភាពឆ្លោះពីវត្ថុដូចជាផ្កានិងផ្លែអាលឹកនិងឈើនឹងចូលក្នុងហ្នឹងដែរគឺមានពលឺឆ្លោះចូលអង្កត់ចូលក្នុងហ្នឹងគឺយើងផាត់ដូចគ្នាយើងគូសកន្លែងណាដែលអង្កត់អង្កត់គឺយើងគូសឲ្យមកហើយយើងសង្កត់កន្លែងដែលអង្កត់ហ្នឹងគឺយើងផាត់វាកន្លែងដែលភ្លឺគឺយើងទុកកន្លែងដែលភ្លឺនៅដដែលតោះមកផ្នែកកកែដូចគ្នាគឺមានពលឺចូលដូចគ្នាគឺផ្នែកកកែហ្នឹងមានពលឺហើយពណ៌កែហ្នឹងគឺពលឺដែលវាសាច់ដែលវាសាច់តាន់គឺវាអត់ប្រហោងដែរគឺវាមានកលាក់នៅចំកន្លែងកកែហ្នឹងបន្ទាប់ពីដែលយើងឲ្យកកែពលឺកកែហើយយើងចាប់ដើមឲ្យពលឺទឹកម្ដងគឺទឹកក្នុងកែហ្នឹងឬមួយកលាក់ដែលខ្សែទឹកនៅចំនៅខាងក្រោមនៅផ្នែកខាងលើគឺវាមានខ្សែឡាញខ្មៅរត់នៅចំខ្សែទឹកហ្នឹងគឺមានភ្លឺមានអង្កត់គឺវាមាន2ឆ្នោតពេលខ្លះមាន1ឆ្នោតពេលខ្លះមានភ្លឺចាំងនៅក្នុងទឹកហ្នឹងគឺយើងបិសីវាយើងមើលតាមរូបភាពហើយយើងបិសីតាមរូបហ្នឹងហើយកន្លែងខ្លះគឺមាននៅក្នុងទឹកហ្នឹងវាមានដូចជាទូទឹករលកអញ្ចឹងតែក្បិតវាចំណាំងផ្លាតពីវត្ថុឬមួយរបស់តែនៅចិត្តហ្នឹងគឺចាំងចូលក្នុងហ្នឹងធ្វើឲ្យវាមានពលឺពេលខ្លះមាន2តង់ពេលខ្លះមាន3តង់យើងត្រូវបណិតមើលរូបភាពកន្លែងណាដែលអង្កត់គឺយើងឆ្កឹះកន្លែងណាអង្កត់កន្លែងណាភ្លឺគឺយើងទុកកន្លែងហ្នឹងភ្លឺដដែលគឺយើងមើលរូបភាពបដាគឺយើងមើលកន្លែងដែលយើងឆ្កឹះហ្នឹងបណ្ដាលកុំឲ្យវាខុសពីរូបដែលយើងកំពុងតែគូសហ្នឹងយើងត្រូវបណិតមើលរូបភាពរកកន្លែងណាកន្លែងណាចាំងហ្នឹងគឺយើងត្រូវបណិតមើលរូបភាពរហូតមកកន្លែងណាដែលចាំងកន្លែងណាដែលផ្លាតចូលក្នុងកែវហ្នឹងដែលភ្លឺហ្នឹងគឺយើងឆ្កឹះវិទិតិចចឹងរហូតដូចជាមាត់កែដូចគ្នាគឺកន្លែងណាដែលអង្កត់គឺយើងសកត់វាអង្កត់កន្លែងណាដែលភ្លឺគឺយើងទុកវាភ្លឺគឺសម្រាប់មាត់កែគឺខ្សែកែវហ្នឹងហើយដែលខ្មៅហ្នឹងគឺយើងគូសវាបដាច់វាមកកន្លែងណាដែលភ្លឺគឺយើងទុកវាដូចក្នុងរូបដែលយើងបានបង្ហាញហ្នឹងកន្លែងណាដែលភ្លឺគឺយើងឬមួយទៀតគឺយើងអាចយកដែរយកចូលលុបក៏បានណាយើងខែមថយក្នុងនឹងតែខ្លែងខ្លះមើលទៅរូបកៅនោះវាដូចវាខ្វះអីម្យ៉ាងចឹងវាខ្វះពលឺខ្វះអីឆ្នោតអីចឹងគឺយើងអាចតាមថយបានខ្លួនឯងគឺមកកៅនោះគឺយើងធ្វើដូចគ្នាគឺយើងទៅសម្អាតវាយើងទៅប្រយ័ត្នវាខ្លែងមកកៅនោះគឺឆ្កឹះវាឲ្យស្អាតខ្លែងណាងាត់យើងផ្ដាច់វាខ្លែងណាដល់ភ្លឺគឺយើងទុកវាឬមួយយើងយកចូលលុបចូលមកឆូតតាមខ្លួនក៏បានដែរប្រើទៅវេលារៀងយូរបន្តិចសម្រាប់យើងធ្វើវាឲ្យស្អាតដើម្បីឲ្យមើលទៅខាងមានចំណាំងមានផ្លាតមានភាពរលោងនៅភាពឆ្លោះផងវាគឺយើងធ្វើឲ្យការប្រុងប្រយ័ត្នបើយើងមិនធ្វើការដោយការប្រុងប្រយ័ត្នទេគឺកៅហ្នឹងគឺមើលទៅដូចវាអត់ផ្លាតមើលអីដូចជាកៅធម្មតាដូចកែជ័រអញ្ចឹងត្រឹមការងារហ្នឹងគឺយើងប្រចាំមែនតើម្ដងគឺកន្លែងណាអាចមានភាពផ្លាតមានការដិតខ្លាំងគេអីគឺត្រូវមើលរូបភាពឲ្យច្បាស់ពេលខ្លះដូចជារូបនេះចឹងគឺកន្លែងណាគឺយើងយកអាចយកដីដកយកមកថែមថយតាមហ្នឹងខុសពីរូបភាពគេខ្លះបានដោយសារយើងដោយសារតែយើងយល់ពីការផាត់ផនវាមានចំណាំងផាត់ផនវាអីជាដើមបន្ទាប់មកគឺចាប់ដំចូលដល់ផ្កាម្ដងផ្កាគឺយើងចាប់ផ្ដើមកាញ់អសងវាយកម្ដងប្រាក់អសងកន្លែងស្មៅវាហើយចាំយើងបិសីវាតាមក្រោយពេលខ្លះគឺយើងអាចគូសកន្លែងសម្អាតវាហើយសិនក៏បានដែរកន្លែងសម្អាតដែលមានសតុកមួយទៀតនៅលើសតុកមួយទៀតអញ្ចឹងពលឺសម្អាតហើយកន្លែងខ្លះគឺមានផ្នែក
តង់ឬសមោនៅលើផ្កាហ្នឹងគឺយើងអាចគូសវាថាថាហើយចាំយើងផាត់វាតោះមកនេះយើងអាចបដាច់អក្សរវាក៏បានដែរបដាច់អក្សរខាងខាងអាចក្រោមផ្កាហ្នឹងគឺបដាច់យកធ្វើជាសមោយកម្ដងដើម្បីឲ្យវាលិចផ្កាហ្នឹងពុះផ្កាហ្នឹងជាផ្កាពណ៌សអញ្ចឹងពលឺសមោយើងហ្នឹងគឺយើងគូសកាត់វាខ្លាំងខ្លែងពលឺសមោដូចជាលើផ្កាអីយើងកុំសកាត់ខ្លាំងគឺយើងផាត់ថាថាបានតែសម្រាប់ពលឺសមោដែលប្រាញ់អសងនៅក្រោមផ្កាគឺយើងអាចបដាច់ខ្លាំងបានដើម្បីឲ្យវាលិចជាងផ្កាហ្នឹងមកពុះសាផ្កាយើងនេះជាផ្កាពណ៌សបន្ទាប់មកផ្នែកដែលចំកណ្ដាលដូចបដលផាន់វាហ្នឹងគឺវាអាងឹតខ្លាំងគឺយើងអាចសកាត់វាឲ្យរៀងខ្មៅបានបន្ទាប់មកសម្រាប់ផ្កាដែលមានពណ៌សហ្នឹងគឺយើងបដាច់អសងនៅខាងបាតខាងក្រោមទាំងអស់សិនក៏បានដែរតែនិយាយទៅកន្លែងដែលលើផ្កាហ្មងគឺយើងផាត់រៀងស្រាលបានហើយយើងផាត់យើងសង្កេតមើលស្រទាប់ផ្កាហ្នឹងតើកន្លែងណាខ្លះដែលវាមានអាងឹតគឺយើងផាត់តិចតិចតិចគឺដេញមកស្រាលដូចជាផ្នែកខាងដែលមានពណ៌លឿងហ្នឹងគឺយើងអាចសកាត់ខ្លាំងបានដោយសារវាជាពណ៌លឿងតែពេលយើងផាត់ពណ៌ខ្មៅទៅគឺវាមានភាពដិតជាងពណ៌សហ្នឹងគឺយើងផាត់គ្រប់ស្រទាប់ទាំងអស់ដែលយើងមើលឃើញហ្នឹងដើម្បីផាត់តិចតិចដើម្បីឲ្យឃើញថាផ្កាហ្នឹងមានភាពប៉ោងនៅផ្កាពណ៌ដែលយើងមើលឃើញពណ៌សហ្នឹងបើមិនយើងផាត់ស្មើតិចតិចទេគឺផ្កាហ្នឹងយើងមើលទៅឲ្យឃើញរៀងប៉ោងដែរគឺមើលថាផ្កាដែលមានតែរៀបស្មើតែតែយើងមិនបានផាត់អញ្ចឹងតែអញ្ចឹងសម្រាប់ផ្កាពណ៌សគឺយើងផាត់តិចតិចបានហើយគឺយើងផាត់តែប្រើកម្លាំងតិចតិចបានហើយយើងកុំប្រើវាដាច់ខ្លាំងពេកតែសម្រាប់ដែលបដលវាទៅខាងដែលមានពណ៌លឿងមើលទៅពណ៌លឿងនោះគឺអាចផាត់ដល់ងាត់បានកើសវាសម្អាតវាតិចតិចសម្រាប់គ្រប់ស្តុកទាំងអស់សម្រាប់ផ្លែឥឡូវវិញគឺខ្ញុំឲ្យតង់វាលើក្នុងបងបន្ទាប់ឲ្យយើងផាត់ស្មើវាប្រេងតង់ឲ្យអស់ហើយគឺយើងអាចញីបានយើងញីឲ្យសពគ្រប់នៃផ្លែឥឡូវទាំងអស់នេះសិនមកចាប់យើងឲ្យកលាវាតាមក្រោយតែមើលឃើញកលាផាន់ឥឡូវហ្នឹងគឺយើងចាំយើងឲ្យវាកលាតាមក្រោយផាន់ឥឡូវហ្នឹងឲ្យ50ក៏បានដែរយើងគឺយើងផាត់រកលាណាអង្កត់កលាណាភ្លឺវាឲ្យបន្ទាប់មកគឺយើងឲ្យខ្សែគឺខ្សែឡាញ់កលាឥឡូវហ្នឹងគឺវាឲ្យទាំងអស់យើងឲ្យទាំងអស់ហើយយើងចាប់ដើមឲ្យកលាវាគឺយើងមើលតាមឥឡូវហ្នឹងតាកលាវាមិនខ្លះគឺពេលក្នុងចាស់ស្អាតរូបផាន់វាហ្នឹងគឺរូបកលាហ្នឹងគឺយើងមើលអសើច្បាស់ដែរតែយើងឲ្យកលាវាឲ្យច្បាស់សិនស្មោចាំយើងផាត់ពីស៊ីវាចូលដូចក្នុងរូបតាមើលតើសិច្បាស់ហ្នឹងគឺយើងឲ្យពលឺវារៀងកាត់ខ្លាំងដូចក្នុងរូបអញ្ចឹងសម្រាប់រូបទាំងអស់ហ្នឹងគឺខ្ញុំមិនបានឌីថេវាឲ្យស្អាតម៉ានទេគឺខ្ញុំដើម្បីបង្ហាញឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្ណេះសូមអរគុណអ្នកទាំងអស់គ្នាដែលតាមដានវីដេអូខ្ញុំជួបគ្នានៅវីដេអូក្រោយសូមអរគុណ